ថ្មសំលៀងជូព្រៃតាមប៉ៃហ្មងហើយសាច់ឡើងកដាញ់ហើយសាច់មិនចេះទេសាច់ចាស់នេះថ្មសំលៀងជូព្រៃតាមប៉ៃហ្មងហើយសាច់ឡើងកដាញ់ហើយសាច់មិនចេះទេសាច់ចាស់នេះថ្មសំលៀងជូព្រៃតាមប៉ៃហ្មងហើយសាច់ឡើងកដាញ់ឯសាច់មិនចេះទេសាច់ចាស់